្លែងថ្ងៃសុក្រទី4តុលាពេលបើកសម័យប្រជុំពិភាក្សាជុំវិញស្ថានភាពនៅអាហ្វហ្គានីស្ថានលោករដ្ឋមន្ត្រីការបរទេសរុស្ស៊ីសេរហ្គេយ៍ឡាវរ៉ូវសង្កត់ធ្ងន់ដូចតទៅយើងសូមអំពាវនាវដោយទទួលតែម្ដងទៅកាន់បណ្ដាប្រទេសខាងលិចឲ្យស្គាល់នីតិទទួលខុសត្រូវរបស់ខ្លួនចំពោះការស្ដារកសាងឡើងវិញប្រទេសអាហ្វហ្គានីស្ថានក្រោយសង្គ្រាមចប់ទៅឲ្យដកទណ្ឌកម្មចេញពីប្រទេសនេះនឹងឲ្យបង្វែរទៅឲ្យក្រុងកាប៊ូលវិញទ្រព្យសម្បត្តិប្រទេសនេះដែលបង្កទុកដោយប្រចាំមនុស្សចូលរួមក្នុងសម័យប្រជុំពិភាក្សានេះនៅក្រុងមូស្គូគឺបណ្ដាតំណាងអាហ្វហ្គានីស្ថានជាអាតមេការទូតប្រទេសនេះលោកអាមីរខាន់មូតាគីនិងគណៈប្រតិភូមកពីបណ្ដាប្រទេសជិតខាងនៃតំបន់មជ្ឈមបូព៌ានិងតំបន់អាស៊ីកណ្ដាលរុស្ស៊ីជឿជាក់ថាចាំបាច់ត្រូវតែទ្រទ្រង់ការសន្តិភាពជាលក្ខជាមួយអាជ្ញាធរនៅលើដីអាហ្វហ្គានីស្ថានផ្ទាល់លោកឡាវរ៉ូវគូបញ្ជាក់ទាំងប្រមាណថាសហប្រតិបត្តិការស្ថាបនាជាមួយរបបតាលីបង់គឺឆ្លើយស្របនឹងផលប្រយោជន៍នៃសន្តិសុខនិងការអភិវឌ្ឍសេដ្ឋកិច្ចតំបន់នេះមកទល់ឥឡូវរុស្ស៊ីនៅមិនទាន់ដកឈ្មោះចលនាតាលីបង់ចេញពីបញ្ជីអង្គការភេរវកម្មនិយមរបស់ខ្លួននៅឡើយទោះបីកាលពីចុងខែឧសភាលោកឡាវរ៉ូវផ្ទាល់បានប្រកាសថារុស្ស៊ីនឹងដកឈ្មោះចលនាតាលីបង់ចេញពីបញ្ជីនោះឯងដោយមិនរំអិតឲ្យគោះក្បាយទេចំណែកបេសកជនវិមានក្រមឡាំងទទួលបន្ទុកបញ្ហាអាហ្វហ្គានីស្ថានលោកសាមៀកាប៊ូឡូសក្រោយពីការពិភាក្សានោះចប់ទៅបានថ្លែងអះអាងនៅពីមុខក្រុមអ្នកកាសែតរឿងលុបឈ្មោះចលនាតាលីបង់ចេញពីបញ្ជីនោះមិនជាបញ្ហាឆន្ទៈឡើយតែជាសេចក្តីសម្រេចជាគោលការណ៍ដែលត្រូវបានអនុម័តទៅហើយបេសកជនវិមានក្រមឡាំងបន្តមកទៀតនីតិវិធីនេះត្រូវប្រព្រឹត្តទៅក្នុងបរិបទនៃច្បាប់រុស្ស៊ីហើយខ្ញុំសង្ឃឹមថាសេចក្តីសម្រេចជាស្ថាពរនឹងត្រូវប្រកាសក្នុងពេលឆាប់ៗខាងមុខចលនាតាលីបង់ជាប់ឈ្មោះក្នុងបញ្ជីនៃអង្គការភេរវកម្មនិយមនៅរុស្ស៊ីតាំងពីឆ្នាំ2008មកប៉ុន្តែការនេះមិនរំខានក្រុងមូស្គូមានទំនាក់ទំនងជាមួយពួកតាលីបង់និងទទួលពួកនោះនៅលើដីរុស្ស៊ីឡើយមូស្គូបង្ហាញឲ្យឃើញទឹកចិត្តសម្រុះសម្រួលរបស់ខ្លួនតាំងពីចលនាតាលីបង់បានត្រឡប់ទៅកាន់អំណាចវិញក្នុងខែសីហាឆ្នាំ2021ប្រមុខស្ថាប័នសន្តិសុខជាតិរុស្ស៊ី FSB លោកអាឡិចសាន់ដ្រ បូតនីកូនាថ្ងៃសុក្រថែមទាំងបានថ្លែងអំពីសហប្រតិបត្តិការប្រកបដោយផ្លែផ្កាជាមួយដៃគូអាហ្វហ្គានីស្ថានរបស់ខ្លួនទៅផងអាញាធររុស្ស៊ីព្រួយបារម្ភជាបឋមគឺអំពីសន្តិសុខនៃបណ្ដាអតីតសាធារណរដ្ឋសូវៀតតំបន់អាស៊ីកណ្ដាលដែលមានព្រំដែនជាប់នឹងអាហ្វហ្គានីស្ថានបណ្ដាលមកពីមានលេចចេញមកនៅតំបន់នោះជាក្រុមថ្មីថ្មីនៃពួកជីហាតអ៊ីស្លាមលោកឡាវរ៉ូវក្នុងដំណើរពិភាក្សានោះបានចង្អុលឃើញថារុស្ស៊ីដែលមានមូលដ្ឋានយោធានៅតាជីគីស្ថានប្រទេសថ្នាក់នៃជួបនឹងអាហ្វហ្គានីស្ថានផ្ទាល់ចាត់ទុកជាការមិនអាចទទួលយកបានឡើយការបង្កើតជាយថាហេតុដោយរដ្ឋឯទៀតជាហេដ្ឋារចនាសម្ព័ន្ធយោធានៅលើដីអាហ្វហ្គានឬក្នុងប្រទេសដែលមានព្រំដែនជួបនឹងអាហ្វហ្គានីស្ថានទោះក្រោមមូលហេតុណាក៏ដោយសហភាពសូវៀតក្នុងទសវត្សរ៍ទី80នៃសតវត្សរ៍មុនបានធ្វើសង្គ្រាមអស់10ឆ្នាំនៅអាហ្វហ្គានីស្ថានយុទ្ធជនអាហ្វហ្គានជាច្រើនដែលបានច្បាំងទល់នឹងកងទ័ពសូវៀតក្រោយមកក្លាយទៅជាអ្នកដឹកនាំចលនាតាលីបង់